ព្រះបាទជ័យវរ្ម័នទី 2 ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលានត្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី 2 នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរ ឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី 2ប្រហែលជាត្រូវភៀសប្រកាយក្នុងពេលបុកបោចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ 785 និងរឹបយកនគរខ្មែរដាក់ជាជំនួសកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធារានិងលោកសុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ 890 ព្រះបាទជ័យវរ្ម័នទី 2គឺជាព្រះមហាក្សត្ររួចទៅហើយហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទីផង ឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុភារានិងលោកសុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី 8 ទាំងកោះជ្វានិងកោះសុម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី 2 យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេនឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះ គ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលឹកបន្ថែមដើម្បីអួតអាងពីកិច្ចានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើប្អូនទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី 2ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីយរបស់ស្ដេចសៃលិនត្រៈប្រហែលជាក្នុងឆ្នាំ 800 នៃគ្រិស្តសករាជព្រះអង្គក៏លោភាសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជដោយមានការគ្រប់គ្រងយ៉ាងស្មោះត្រង់នឹងឃ្លៀវខ្លាពីមេតបជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទឹកឲ្យមានឯកភាពនិងរីចម្រើនយ៉ាងឆាប់រហ័ស ពេលយាងមកដល់មាតុភូមិដំបងព្រះអង្គទ្រង់យាងទៅគង់នៅអន្តរបុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសព្វថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រៀមសេវកៃវលិយាឲ្យចូលធ្វើជារាជបរិហិទ្ធរបស់ព្រះអង្គបន្ទាប់ពីអន្តរបុរៈព្រះអង្គទ្រង់ទៅយាងនៅគង់មកដុំខាងជើងបឹងទន្លេសាបជាដំបងនៅគូទីដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុប្បន្ន រួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរឡៃក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់បដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយណ៍ទឹកថ្លាសព្វថ្ងៃនេះចុងក្រោយបង្អស់ដែលមានព្រៀមសេវកៃវលិយៈនិមន្តទៅជាប់ជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយ ក្នុងអំឡុងឆ្នាំ 832នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី 2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេបានឯករាជ្យរួចពីចំណុះជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទិនដែលខ្មែរបុរាណហៅថាកម្រៈទានចក្រគុតរាជដែលមានន័យថាស្ដេចចក្រវាលឬអមម្ចាស់នៃលោកគឺស្ដេចពីអាស្រមចតបត្ត ដែលលោកចុចសិទ្ធិយុលថាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី 2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណៈឈ្មោះហេរញ្ញៈទៀតអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនគម្ពីរខាងព្រហ្មញ្ញសាសនា គ្រូព្រៀមហេរញ្ញៈទី 2បានបង្រៀនរាជបរិហិទ្ធម្នាក់ឈ្មោះសេវកៃវលិយាឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំធំសំខាន់សំខាន់4របស់លទ្ធិព្រៀមគឺវិនាសិកានិយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរិហិទ្ធអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រៀមឲ្យបានម៉ត់ចត់ល្អឥតខ្ចោះផង
ព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រៀមហេរញ្ញៈទីនេះបានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រៀមសីដកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោកចោចសិទ្ធិនោះលោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណា ដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសេរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវង្សសៃលិនទ្រៈស្របតាមគម្ពីរសេរជាតៈ ដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិលាលឹងតំណាងថាមពលឆ្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ធ្វើដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសិលាលឹងនោះ ដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាគដែលមានអំណាចគ្រប់គ្រងលើសព្វសត្វចាប់តាំងពីពេលនោះតទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនឹងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃលាសសិវៈលិង្គដែលជាតំណាងព្រះឥសូរផង នឹងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសិបនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សិវៈលិង្គនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេរជាស្នូលនៃចក្រវាឡថែមទៀតផង រីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រង់ងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេល ដោយទ្រង់នាំយកទាំងលិង្គទេវរាជទៅជាមួយផងគឺនៅហរិហរឡៃនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ864ឬឆ្នាំ3បានគឺសករាជដោយទ្រង់ទទួលព្រះមរណៈនាមថាបរមេស្វរៈក្រោយពីព្រះបាទជ័យវរ្ម័នទី2ព្រះរាជាដំបូងនៃសម័យមហានគរទ្រង់សោយទីវង្គតទៅនៅឆ្នាំ864ឬឆ្នាំ894នោះ ព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរៈធនៈឬព្រះបាទជ័យវរ្ម័នទី3បានទ្រង់ឡើងគ្រងរាជស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលទ្រង់មាននិស្ស័យពីកំណើតសពព្រះទេទៅនឹងសាងអំពើល្អទ្រង់សោយរាជដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរខំថែរក្សានិងធ្វើឲ្យកាន់តែប្រសើរឡើង នៅភាពថ្កុំថ្កើងរុងរឿងដែលជាមរតកដែលបិតាព្រះអង្គបានបន្សល់ទុកឲ្យមកព្រះអង្គទ្រង់មានចំណងនិងចំណូលព្រះទ័យខាងការប្រមាញ់ដំរីណាស់ព្រះអង្គទ្រង់បានសាងប្រាសាទខ្លះនៅតំបន់អង្គរព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរឡៃរលួសរហូតដល់គ្រិស្តសករាជ867ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់បុត្រដើម្បីស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅ ព្រះអង្គទ្រង់បានទទួលព្រះមរណៈនាមថាវិស្ណុលោកព្រះបាទឥន្ទ្រវរ្ម័នទី1ដោយព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតហើយគ្មានបុត្រនឹងស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមឥន្ទ្រវរ្ម័នទី1ក៏បានទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ867នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រអង្គអាចគ្លៀបក្លា មានស្នាព្រះហស្សយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ព្រះអង្គទ្រង់បានចាត់ចែងឲ្យជីកបារាយគឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីមានបណ្ដោយប្រវែង3គីឡូម៉ែត្រ
nâng tự tân trăm bay rồi mát, miên chung mùa tha ân rạ tạc đá, đã bàn phá đo thol bà yào giang thôm chung phù vi sai cả sĩ cầm. Nơi chung nằm bà bay rồi chất sắp rằm bún, bà ông trung bàn co sang bà sát bà hạ cố, chia bà sát đầy miên prang ân chung nôn trăm mùi, đồng riêng khả nghe chi bì chua một cõi, sát nơi lưu khuôn tè mùi, đàm bay ưu tư chung phù hộp bà kà rây chung nơi rô bà ông, cư mê đà bay đá, chi đôn chi ta khang bà hạ đá, nâng bà bà chê vô rằm tít bí, prôm tiàng bà hạ kẹm hai xây rô bà ông phòng. Nơi chung nằm bà bay rô bà xâm mùi bà bà ân rạ vô rằm tì mùi trung bàn co sang bà sát bà cống, nơi chung cần đà là rì chì thị ni hạ rì hạ rà lấy, đài chi bà sát nung sang ông bì thơm mô phụ đồng bốn, miên khuôn bày chuan xâm rạp đồng con lương tê vỡ riêch, đài miên chung mùa tha ân rê sva rã, hai trung bàn co sang bà sát mùi tiết nơi lửa phnom bà giống, đàm bay ưu tư chung phu bè xê vẹt. Cả rai bì xâm nông tàng lai ní, bà bát ân rạ vô rằm tì mùi, trung miên xna bà hoa xâm khăn tiết, cư ca riêp chom lùm đập thân ác nông bà rì chì vũng, nâng bà rì chì bò rì bì chuan kp đã thất khổ nông bà bò nẹ đặc nguồm chiếc, đã kì khuyên bà rì chìa kháng cao bà ổng, trung bàn ạ đồ vọt bần tò khní ọ phêl chì tràn sát tà vọt. Khổ nông rà chì ca lò bà ổng, tất đầy bà tích mà miên vi xa lập hiệp thùm tù lý, hai tùm nông chì miên sọc xoan tìp hiệp bò rì bò nà. Chúng phù nìu bài kà bà tích vĩnh, bà ổng bà nà rì chùm nông ca tù chì mùi bà tích chân, bà tích chăm pá, nâng kò chìa. Prebat antara borban timui trung sauti vengkut nech nam prambay roi pait seprambun ni krisa karat, bagban tetul preh murna niem tha preh isfara lup. Prebat yak sau borban timui, kerau pi prebat antara borban timui cuti vengkut te nech nam prambay roi pait seprambun, preh ri cebot orbah preh ong trung lang krong rit senong, lau min preh niem kenong rit tha prebat yak sau borban timui. Prebat yak sau borban timui ji preh mahaksat dai trung chop ksai luhat, nâng prerijia mùn mùn tiền ốc, đại bàn sau rì bần tò khnìa chì tràn sát tà vọt nơi bà tế Campuchia nì. Prè ông trung chì prerijia mùi ông, đại bàn tà tùa ca sập xa chơi chè bông phật bì kru bà chìa rò bò prè ông, cư prè kru priêm vẹ mẹ xê vẹ, đại chì xa vẹ rò bò prè kru xê vẹ xa ông. Hai prè ông có chì prè mà hạc sát miên mà hật rệt khlang bù kè, miên xna prè hoa ốc cha khăn ông kạch ca bìa, nâng có sang prà tế chìa. Kral tì trung lang krong rì xâm bạc priêm, Prebat yak sau warman timui trung bahan ko sang asram dan min chmuh tha yak sau thara asram jemnun meroy neng selah jarak cicara nge kenong petai pertih hai trung bahan ko sang prasad lelay nge kondal barai antara tadak dan cisna prehoh roboh preh baidah preh ongpong. Prasad lelay ni cia prasad sang ompiet min perang buun dan meriap cipi cu mukrawi semrap utih jempuh preh nida preh baidah neng cidun cita khang preh nida preh ong. ប្រហែលជាមកពីរាជធានីហរិហរ័យមានសំណង់ផ្សេងៗនិងប្រាសាទច្រើនណាស់ទៅហើយហើយដែលស្ថិតនៅក្បែរមាត់បឹងទន្លេសាបពេកផងដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងៗទៀតទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជធានីពីហរិហរ័យរលួសមកសាងរាជធានីថ្មីនៅភាគខាងលិចគឺព្រះបាទយសោវរ្ម័នទី1នេះហើយដែលបានទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធបុរៈ ដែលមានភ្នំបាខែនៅចំកណ្ដាលហើយសាងប្រាសាទបាខែនៅលើភ្នំនេះសម្រាប់តម្កល់ទេវៈលឹងស្រីយសោធរេស្វរៈនៅឆ្នាំ883ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះព្រះអង្គទ្រង់បានសាងប្រាសាទមានប្រាង្គ 3 សម្រាប់អង្គទ្រង់បានជីកបារាយខាងកើតទៅខាងទិសឥសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរៈតដាក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីចម្រើននិងសុខសាន្តនឹងគ្នានោះនៅលើច្រាំងខាងត្បូងនៃបារាយនេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងៗមានព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរ វេសនាវាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសាវកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង្អាចក្លាហានដែលសិលាចារឹកបានន័យជាបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងជោគជ័យច្បាំងជើងទឹកមួយទៅលើពួកចៅសមុទ្រដែលប្រើសំពើមានក្តោងពណ៌សដែលអាចជាសំពើរបស់ពួកចាមឬជាសំពើរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផង
ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទួលនឹងខេត្តយូណានប្រទេសចិនខាងលិចទួលនឹងប្រទេសភូមាខាងកើតទួលនឹងប្រទេសចម្ប៉ាខាងត្បូងទួលនឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ800ទៅ850ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមេសាវៈលោក